ទូរទស្សន៍កោះតៃវ៉ាន់ច្រឡំផ្សាយថាចិនបានវាយប្រហារដោយគ្រាប់មីស៊ីលអ្នកបច្ចេកទេសនៅក្នុងបន្ទប់ផ្សាយរបស់តៃវ៉ាន់បានច្រឡំផ្សាយថាកងកម្លាំងចិនបានវាយប្រហារនៅទីក្រុងតៃប៉េដោយបាញ់កំជ្រឹបមីស៊ីលហេតុការណ៍នេះបានធ្វើឲ្យផ្អើពេញមួយស្តូឌីយោទូរទស្សន៍តៃវ៉ាន់នៅថ្ងៃទី 20 ខែមេសាឆ្នាំ2021 CTS ដែលជាក្រុមទូរទស្សន៍ឯកជនមួយរបស់តៃវ៉ាន់បានស្ដីបន្ទោសទៅលើបុគ្គលិករបស់ខ្លួនដែលធ្វើការមិនបានប្រុងប្រយ័ត្ននិងធ្វើប្រហែសបង្កឲ្យមានកំហុសដែលនាំឲ្យមានភាពចលាចលនៅក្នុងសង្គមនិងនៅលើពិភពលោកផងដែរប៉ុន្មានម៉ោងបន្ទាប់ពីមានការផ្សាយច្រឡំដោយកំហុសអចេតនាអំពីការលុកលុយរបស់ចិននៅលើកោះតៃវ៉ាន់ទូរទស្សន៍ CTS បានទទួលស្គាល់នូវកំហុសរបស់ខ្លួនដោយសារតែមានបញ្ហាបច្ចេកទេសន